សំលឹងមើលមេស្រែងប្រផិនដីរួក្នុងនរោអវិជ័យឈឺចាប់ខ្លោចផ្សើស្វាមីមានត្រឹមឈ្មោះចិត្តសងបាបគ្មានមេត្តារួក្នុងលោកាយល់តែភាពងងឹតជីវិតជួបទុកដូចមេស្រអប់រួដននោះស្លំស្គតតែទឹកណែត្រាគ្រួសារនិងរីប្រប្រឹងគ្នារួមវេទនាគ្មានក្តីសុខសានអរគុណមនុស្សនេះតែនៅក្បែរគ្នារាល់វេលាពេលដែលមានទុក្ខនេះជីពន្លឺចាន់ពេលថ្ងៃអស់ទៅគូនមិនខ្លាចណាយហត់នឹងបញ្ហានាងឲ្យខ្ញុំប្រឈរតវ៉ានឹងព្រមលីខិតមិនកាត់ខ្លួនអើយស្នាមញញឹមលេយើងផងផ្ទះនៅជាប់គ្នារបងតែមួយទេហើយបន្តការងារទៀតចុះយើងមកលេងចៅយើងទេលោកតាមករកចៅមានការអីចៅនៅទីនេះតាមានរបស់ឲ្យចៅណាជារបស់អីទៅមកតាមតាមកឃើញហើយបោះបានហើយចាប់នាំនេះចូលក្នុងទៅអត់តាម្ដងមានអីខ្ញុំជួយអត់ទេអាចប្រាប់ខ្ញុំបានចាខ្ញុំរៀបចំរួចអស់ហើយធ្វើអីនោះអូចាខ្ញុំរៀបចំបបោពេលរសៀលជូនម្ចាស់តូចខ្ញុំរៀបរួចហើយពួកយើងធ្លាប់ស្គាល់គ្នាណាស់ណាមែនខ្ញុំដូចជាប្រហែលមុខម៉ែដោះណាស់ណាខ្ញុំមិនដែរស្គាល់អាមេរិកាទេទៅស្គាល់នៅទីនេះ
មានណាមកខ្ញុំស្តៀងអ្នកណាមែនទេមកស្តៀងស្តៀងគ្នាតែទាំងអស់ហ្នឹងអញ្ចឹងខ្ញុំរៀបរួចអស់ហើយខ្ញុំទៅហើយណាបងម៉ែដោះមកដូចស្តៀងស្តៀងមកក្តីខ្ញុំតែអត់ត្បូងបងក៏គិតចឹងដូចគ្នាដែរថាដូចជាធ្លាប់ស្គាល់គ្នាណាស់តែបន្ទាប់ពីនៅជាមួយគេនៅទីនេះជាង10ឆ្នាំទើបចាប់អារម្មណ៍ថាគេគ្មានចំណុចណាដែលគួរឲ្យធ្លាប់ស្គាល់សោះគេជាមនុស្សមិនសូវចិត្តចិត្តអ៊ូអរប្រហែលទេតែអ្វីដែលពិសេសនោះគឺគេមើលថែមីរ៉ាបានល្អមែនទេអត់ទេអញ្ចឹងបងប្រសាគាត់ចុះហើយយ៉ាងមិនដែរមករយៈនេះចុះសុបាយអត់បងគាត់ថាខ្ញុំសុបាយដែរអត់ខ្ញុំទៅធ្វើការទៅចុះថាហើយមើលតើបងមកហួតមានសេចក្តីសុខណាស់ទៀតហូមទៅនំកពោះអ្នកបំរើលូនក្រាក់ជុំញុំខ្លួនពិសេសភរិយាថ្មីបងស្អែកដូចទេពធីតាអញ្ចឹងខ្ញុំលែងសំខាន់ស័ក្តិសមនឹងបងទៀតហើយសិតាបងតបងបងនឹកអូនណាស់បងចង់លេបនិតចង់ចោះកសបបងខ្លាំងណាស់តែពេលនេះมันអាចនោះឡើយដូច្នេះបងមានតែទ្រាំយើងទ្រាំទាំងអស់គ្នាណាស់លោករេតនឹងសីថាមិនបានបាត់ដំណាក់ដំណងនឹងគ្នាទេតើនៅយ៉ាងម៉េចទៅវិញតើពួកគេខ្លាចជាបងប្អូននឹងគ្នាពួកគេជាគូស្នេហ៍នឹងគ្នាច្បាស់ណាស់ខ្ញុំមិនច្រឡំមនុស្សទេក្មេងប្រុសនោះប្រកាសជាកូនពួកគេមិនខានទេតើសីថាមិនអាចបើកភ្នែកមើលលោករីសាងគ្រួសារជាមួយនឹងលោកស្រីហ៊ីឡែនមកជាង10ឆ្នាំហើយ
្មានប្រតិកម្មអ្វីបែបនេះនៅអាចមកទីនេះបាក់ផ្នែកមើលលោករីករួមរស់ជាមួយនឹងលោកស្រីចលែនទៀតនេះជារឿងជឿចាប់បំផុតតែមនុស្សស្រីមិនអាចទទួលយកបានក្នុងនេះប្រកបមិនអ្វីលាក់បាំងមិនខានទេពួកគេច្បាស់ជាមានគំនិតអាក្រក់អ្វីក្នុងគ្រួសារនេះមិនខានមិនបានទេខ្ញុំមិនព្រមឲ្យពួកគេរួមគ្នាបំផ្លាញគ្រួសារនេះជាដាច់ខាតខ្ញុំត្រូវតែប្រាប់ពីដំណាក់ដំណងពួកគេដល់លោកស្រីមានវិធីនេះទេទៅអាចការពារអនុភ័យផ្សេងផ្សេងមិនឲ្យកើតឡើងចំពោះម្ចាស់តូចបានស្រីខ្ញុំមានរឿងចង់និយាយជាមួយលោកស្រីនេះម៉ែដោះមានរឿងអីនិយាយមកគឺលោកប្រុសរាជនិងស៊ីថាម៉ែដោះសំលេងភ្លេងកាពីរួរណ្ដំចិនអូនស្រែកញុំលោកស្រីខ្ញុំមានរឿងចង់និយាយជាមួយលោកស្រីនេះម៉ែដោះមានរឿងអីនិយាយមកគឺលោកប្រុសរាជនិងស៊ីថាម៉ែដោះនេះឯងចូលមកមិនឃើញពួកខ្ញុំកំពុងតែនិយាយគ្នាទេសុំទោសផងលោកស្រីម៉ែដោះម្ចាស់តូចយំនៅក្នុងបន្ទប់ហោម៉ែដោះម៉ែដោះទៅមើលម្ចាស់តូចផងអញ្ចឹងខ្ញុំសុំទៅមើលម្ចាស់តូចសិនណាលោកស្រីតែចាំជូបនៅលើក្រោយ
ចាស់តូចម្ចាស់តូចឯណាម្ចាស់តូចខ្ញុំនាំម្ចាស់តូចទៅលេងនៅសួនខាងក្រៅហើយចុះមិញនាងថាម្ចាស់តូចមកជុំក្នុងបន្ទប់ហ៎អង្គុយលេងសិនណាមកទៅម៉ែដោះចិត្តទុកមីរ៉ាដោយកូនបកកាយខ្លួនឯងចឹងណោះនាងមានសិទ្ធិអីនិយាយបែបនេះហ៎នាងគិតថាជាប្អូនលោកប្រុសមែនទេបានប្រហើននិយាយបែបនេះអោះខ្ញុំគាត់តែនិយាយក្នុងនាមជាមិត្តភក្តិចាស់តែប៉ុណ្្នឹងឯងនាងនិយាយស្អីគេហ៎នាងណាជាមិត្តភក្តិចាស់ផងនាងខ្ញុំភ្លេចថាពួកយើងមិនធ្លាប់ជាមិត្តភក្តិគ្នាផងចឹងបានឯងមិត្តភក្តិចាស់កើតព្រោះកាលពីមុនលេងហោហឿងវាយខាប់ខ្ញុំតែរហូតហ្នឹងបានសម្ដីនឹងឯងត្រូវឥឡូវណាហ៊ានតប៉ះខ្ញុំមើលខ្ញុំតហោហឿងមកនេះអញ្ចឹងប្រហែលជាគេមិនហៅថាមិត្តភក្តិចាស់ទេទៅខ្ញុំដូចជាអយល់នឹងនិយាយនាងចង់និយាយពីស្អីគេនាងនិយាយខ្ញុំកាន់តែមិនយល់ទេនេះបើហើយជាមានរឿងខ្លះធ្វើឲ្យនាងយល់ច្បាស់ជាងនឹងទៀតបានហើយរីយ៉ាគាត់ឲ្យខ្ញុំឃើញរូបថតហ្នឹងខ្ញុំនឹកឃើញនោះក្មេងស្រីហើយក្មេងស្រីម្នាក់ហ្នឹងណាតាមហោះគឺខ្ញុំរហូតសឹងតែហងៃមួយថ្ងៃមួយថ្ងៃមករឿងខ្ញុំដល់ក្នុងបន្ទប់ទៀតពេលខ្លះឆ្លុះគ្នាជាមួយខ្ញុំដល់ថ្នាក់ផ្ទះកភ្លៀងខ្ញុំទៀតណាចាំបានអត់ខ្ញុំចាំបានច្បាស់ហ่าខ្ញុំមកយកពាក្យសម្ដីនឹងនិយាយនាងគិតឃើញថានៅក្នុងរូបនេះមុខមាត់ដូចខ្ញុំមែនទេបាននាងថាជាខ្ញុំមនុស្សនៅក្នុងលោកនេះមានមុខមាត់ដូចគ្នាច្រើនហើយហើយក៏ខ្ញុំចង់ប្រាប់នាងថាឈប់មកវែកញែករឿងផុនខ្ញុំនឹងរឿងដែលនាងចូលមកឆែកឆេរក្នុងបន្ទប់ខ្ញុំនេះម៉ែដាម៉ែដាម៉ែដាខ្ញុំខ្ចីកាថាកាចកសិនThank you.
ខ្ញុំមិនព្រមតែដឹងថានាងជារីយ៉ាឯងខ្ញុំបានដឹងថាកាលពីប្រហែលឆ្នាំមុនមានរឿងអីកើតឡើងទៅលើនាងទៀតកាលណាខ្ញុំទៅនៅសុខចឹងហើយក៏ខ្ញុំឈឹងចូលទៅលេងផ្ទះនាងតិចតើតែគបយ៉ាងវាដូចពេលដែលខ្ញុំចេញឯងសំលេងភ្លេងកាពីរួចរត់ដំចិនអូនស្រែកញុំអញ្ជើញនាងខ្ញុំនឹងទៅប្រាប់ម៉ាដល់ថាឯងធ្វើបាបខ្ញុំយកកតាពីខ្ញុំផងអំប្រឹងក្រុមយ៉ាងក៏ព្រោះតែប្រាំងចឹងហើយក៏ខ្ញុំឈឹងចូលទៅលេងផ្ទះនាងតិចតើតែគបយ៉ាងវាដូចពេលដែលខ្ញុំចេញឯងខ្ញុំសួរគេនឹងចិត្តនឹងគេប្រាប់ខ្ញុំថានាងជួបគ្រោះថ្នាក់គ្រោះអគ្គីភ័យហើយម្ដាយនាងក៏បានស្លាប់នៅក្នុងភ្នក់ភ្លើងហើយនាងក៏ត្រូវបានប្តីបោះបង់ចោលយកកូនទៅបាត់ទៀតអត់ឲ្យជួបក្មេងស្រីដែលធ្លាប់ចេះខ្ញុំញាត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 ជួបរឿងអកុសលបែបហ្នឹងខ្ញុំពិតជាសង្វេគចាហើយណាមួយជីវិតរបស់នាងអត់ខុសឲ្យពីខ្ញុំប្រហែលនេះស្រដៀងនឹងជីវិតខ្ញុំដែរបានហើយខ្ញុំអត់យល់ពីសម្ដីនឹងនិយាយហើយកុំរំខានខ្ញុំខ្ញុំកំពុងរកម្ចាស់តូចប្រហែលជាខ្ញុំត្រូវតែអានហឺមកចំនួនចេញមកអញ្ចឹងថ្ងៃទី10មករាឆ្នាំ1995ថ្ងៃនេះជីវិតខ្ញុំបានផ្លាស់ប្ដូរដែលមិននឹកស្មានដល់កៅរីយ៉ាបានរសាត់បាត់រូបហើយពេលនេះនៅសល់តែច័ន្ទកល្យាណមេដោះប្រចាំគ្រួសាររតនៈហេឡែនតើទៅថ្ងៃមុខខ្ញុំនឹងរស់នៅដោយរបៀបណាសំណួរនេះខ្ញុំតែងតែសួរខ្លួនឯងនៅក្នុងគូក្បាលរបស់ខ្ញុំចាប់ពីថ្ងៃនោះមកមីរ៉ាជាកូនស្រីសំណប់ចិត្តរបស់ខ្ញុំជំនួសកូនថមបណ្ដូលចិត្តដែលបានឃ្លាតឆ្ងាយពីទ្រូងរបស់ខ្ញុំគួរឲ្យសង្វេគកាលពីប្រហែលឆ្នាំនោះបានហើយក្នុង
ឆាប់បើកទ្វារខ្ញុំពូតកងឡានបាទពូតោចាំបើកទ្វារគេបងបើកទ្វារឡានវិញទៅខ្ញុំឲ្យវាស្នាអ្នកបើកឲ្យខ្ញុំជើញនាងខ្ញុំនឹងទៅប្រាប់ម៉ែដល់ថាឯងធ្វើបាបខ្ញុំទូកតាពួកខ្ញុំផងមានសេះណាកូនរៀងបន្តទៀតណាហើយបងស្នាថាសេះអូនជិះហើយចង់ក្បាលស្នាធ្វើសេះអូនជិះតិចណាបាទវាចឹងទៀតទេខ្ញុំហត់ណាស់ធ្វើស្អីគេជិះមកព្រឹកហីម្ចាស់តូចលេងអីផ្សេងវិញទៅខ្ញុំហត់ណាស់អរខ្ញុំមិនចង់លេងអីផ្សេងខ្ញុំចង់លេងជិះស្អីគ្រាន់ប៉ុណ្ណឹងសោះក៏ថាហត់ដែរទោះបីអញហត់ក៏ត្រូវធ្វើស្អីឲ្យម្ចាស់តូចជិះដែរឆាប់ងើបឡើងមកលេងអីផ្សេងវិញទៅអញ្ចឹងលេងអីផ្សេងទៅណាកូនអញ្ចឹងធ្វើស្អីโก้มามามาสัตว์ฉกแฮ้โอ้โอ้โอ้สัตว์เซ่อันเลยวิจาตวยเซ่ญมมันจะถือวีญมแม่นจะสัตว์เซ่ไอ้น่ะแกถือบ้านเอาแกถือThank you.
សាំងសំលេងភ្លេងកាពីរួរណ្ដំចិនអូនស្រែកញុំឡាចង់ធ្វើអីមកឃើញលោកម្ចាស់នឹងធ្វើបាបអ្នកម្លាក់ស្រីទំចុះមកអត់គិតទំចុះមកមិនដឹងថានឹងអីផងណាហើយមានណាចង់ទៅជួយគេជួយខ្លួនឯងបានផងហ្នឹងស្បែកឯងចង់ទៅជួយគេហ្នឹងអូនដល់អូនទៅជួយមិនដឹងសំលេងភ្លេងកាពីរួរណ្ដំចិនអូនស្រែកញុំនេះហើយខនសាំងនាងប្រាំងទ្រពធន់សងវាជីពេកពុនប្រត់ប្រាំងគ្រួសារភរិយាលាចាលោកយ៉ាងខ្លោចសាកូនប្រុសប្រែប្ដូរចិត្តនឺជាខ្ញុំសាបញ្ហាមហច្ឆតាគ្មានព្រមអាចបងវើវេលាថយក្រោយសូមសងសូមអើយជួបគ្នាជាថ្មីលែងចង់បានហើយបនសាំងអត់ប្រៃឥឡូវគ្រប់យ៉ាងប្រែគ្មានដីសភៅខ្ញុំឯងសភៅរបស់ខ្ញុំបើចង់ទៅមើលចូលនិយោគខ្លួនឯងទៅមានទេអាអាអាគេដាក់សភៅមកខ្ញុំខ្ញុំមិនឲ្យទៅគេយកអញ្ចឹងរបស់នៅក្នុងនេះគឺជារបស់ម្ចាស់តូចបើម្ចាស់តូចចង់បានអីឯងត្រូវតែឲ្យភ្លាមតែខ្ញុំមិនចង់ឲ្យជារបស់របស់ខ្ញុំកាត់អីហ្នឹងកូនគេដាំសភៅមួយខ្ញុំម៉ែតាមម៉ែមកម៉ែប្រាប់កូនម៉ាដងអីបើសិនជាម្ចាស់តូចចង់បានអីកូនឲ្យតែគេទៅតែវាជារបស់ខ្ញុំហ្នឹងម៉ែដឹងតែកូនត្រូវស្ដាប់ម៉ែអវ៉ាន់ក្នុងផ្ទះហ្នឹងណាម៉ែខ្ញុំជាអ្នកតែងសភៅហ្នឹងក៏លុយម៉ាក់ខ្ញុំដែរចង់មើលខ្លាំងហ៎ចាំមកបាញ់ណាម៉ែប្រាប់កូនមិនដងមកបើសិនជាជាកូនចង់បានអីកូនឲ្យទៅគេទៅអវ៉ាន់ក្នុងផ្ទះណាម៉ែញ៉ាំជាអ្នកដេញសបាយណាស់ក៏លុយមកខ្ញុំដែរ
ម៉េចយកនោះវិញទៅឡើយចង់ធ្វើអីមកឃើញលោកម្ចាស់នឹងធ្វើបាបអ្នកម្លាស្រីទៅចូលមកអត់គិតទៅចូលមកអត់បាននឹងអីផងនេះហើយណែចង់ទៅជួយគេជួយខ្លួនឯងមិនបានផងហ្នឹងសម្អាងអីចង់ទៅជួយគេហ្នឹងអូនដល់ទៅជួយមិនលេងអូនទៅជួយមិនហ្នឹងហ្នឹងវាបាក់ធោះទូទៅទៅហើយនៅហ្នឹងគាត់ធោះទូទៅទៅគេជួយខ្ញុំនៅសងខាងវាតែចាំពីចឹងនេះមិនខុសគេគង់ជួយព្រមទេតាមទៅស្រីស្រីហ្នឹងអរគុណតាកាចាស់ទៀតមិនមែនគេអរគុណលុយអូនលុយតាកាចាស់ហ្នឹងព្រៃសបិតតាអក្រក់បន្តិចមែនតាដៃទលាញណាស្រីស្រីដែលបាននៅមួយតាហ្នឹងអាចថាជាសំណាងរបស់ពួកគេក៏ថាបានដែរត្រូវហើយលុយលុយហ្នឹងហើយដែលអស់បងចេញពីអូនហើយអ្នកកូនតោះមកពីណាគឺបងទៅសូបយកខ្យល់អាកាសនៅខាងក្រៅហ្នឹងណានៅក្នុងស្អុះស្អាប់ពីអូនហើយនៅពីក្នុងមកសើមែនលើបងប្រេះផ្ដាស់អីពេកមើលបងណាតែមានចិត្តចង់ទៅរកស្រីញីនៅខាងក្រៅផ្ទះនោះអំប្រឹងក្រំយ៉ាងក៏ព្រោះតែប្រាំងពធោមើលហើយអាកុំព្រៃចង់ងប់ឯងមើលសោះសោះមែនលោកអើយយើងឡើងមានតែនៅស្រុកទៀតហ្នឹងចាប់ពីពេលនេះតទៅតែរបស់កូនគឺនៅនឹងហើយចិត្តកាយអូនបូជាជូនដល់កូនត្រូវតែធំតស៊ូនឹងលើថាអស់ជាប៉ារបស់ខ្ញុំស្ងួនរៀនដល់ទីគឺបងអើយចាំទេ
្នាក់ធ្នោ